ណាសក្រាបថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គដែលជាបឋមិចាទាំងចាស់ទាំងថ្មីណាសូមចម្រើនពរដល់គ្រូធម្មិចាជាសិរវ័នសិលវតីនិងចម្រើនពរដល់គ្រប់សាស្ត្រទាំងអស់អញ្ចឹងឥឡូវគឺដោយបានការរតនានិមន្តនៅខ្ញុំកណានេះដើម្បីចូលរួមនៅក្នុងការដោះស្រាយបញ្ហាសំណួររបស់លោកយាយដែលជាសិលវតីបានសាកសួរអំពីបញ្ហាព្រះវង្គចិត្តច្រើនពេករស់ចាំមិនចង់បានទៀតដូច3សំណួរទី1គឺសាកសួរអំពីព្រះវង្គចិត្តតើចង់សម្ដៅយកព្រះវង្គចិត្តដែលប្រព្រឹត្តទៅក្នុងការដេកលក់ឬក៏ភ្ញាក់ឡើងនឹង1ហើយមួយទៀតគឺសួរអំពីកម្មដ្ឋាន35ហើយសង្កត់ធ្ងន់លើអនុសតិ10ដែលមានសភាវៈធម៌ជាអារម្មណ៍តើសភាវៈធម៌នោះតើដូចម្តេចហើយទី3សាកសួរអំពីកម្មដ្ឋាន22តកតងនឹងកសិណ10អសប10អនាបានសតិនិងកាយកតាសតិដែលមាននិមិត្តជាអារម្មណ៍មានឧបហនិមិត្តមានបរិកម្មនិមិត្តជាខាងដើមក៏ច្រឡំបរិកម្មនិមិត្តជាខាងដើមហើយទី2នោះមិនមែនឧបចារនិមិត្តទេនិយាយណាស់គឺឧបកហនិមិត្តបងណាមិនមែនឧបចារទេគឺឧបកហនិមិត្តហើយទី3គឺបតិភិកនិមិត្តអញ្ចឹងអត់បានយល់អំពីនិមិត្តនីមួយនីមួយនោះថាដូចម្តេចដូចជាច្រើនដែរសំណួរនេះអញ្ចឹងខ្ញុំកណាស្មានេះក៏មិនមែនជាអ្នកចេះដឹងអីដែរហើយសាក់លបងឆ្លើយប្រកេនជូនហើយខុសត្រូវយ៉ាងណាក៏សូមអធិស្ស្រ័យអភ័យទោសផងហើយបើសិនជាឆ្លើយទៅរៀងយូរបន្តិចកុំថានិយាយយូរពេកណាព្រោះច្រើនសំណួរច្រើនដែរក៏ប្រមាណសំណួរច្រើនណាស់អញ្ចឹងបើនិយាយរៀបរាប់មេតិកាដោយមិនពន្យល់ព្រោះលោកយាយសួរនឹងចង់យល់មើលព្រោះមានតិការនឹងចេះតែងាប់ទៀតមិញនោះតាំងពីពុទ្ធជានុសតិធម្មានុសតិអញ្ចឹងចង់យល់អាការចាំចាំនៅតែមិនតាន់យល់អញ្ចឹងសួរនឹងចង់ឲ្យយល់ហើយអ្នកឆ្លើយនឹងវាច្រើនដែរវាពិបាកនឹងរកអាចំណុចដែលយល់នឹងទៅទៀតដែរអញ្ចឹងបើខុសតោះយ៉ាងណាក៏សំគំប្រកែកកម្មហើយដោយបាននៅក្នុងឱកាសនេះគឺលោកយាយគ្រូសំសុមនីដែលគាត់ជាអ្នករៀបចំនៅក្នុងគ្រូកសាលនេះបានឲ្យខ្ញុំកណាត្មានឹងជួយបន្ថែមនៅលើបញ្ហាការបដិបត្តិក្នុងខ្លាំងដែលលោកគ្រូធូបានបញ្យលបាញ់មិញនេះបណ្ដាដើម្បីឲ្យលោកយាយនិងប្រគុណម្ចាស់គឺឲ្យមានការកាន់តែច្បាស់ទៅទៀតព្រោះការបញ្យលរបស់លោកគ្រូធូមិញគេថាអាចដូចជាមានការក្បោះក្បាយអ្នកក្បោះក្បាយល្អប៉ុន្តែទន្ទឹមនឹងនោះក៏មានសំណួរលោកយាយនៅតែឆ្ងល់ក្បោះក្បាយប៉ុណ្ណឹងនៅតែឆ្ងល់ទៀតក៏អាត្មាមិញថាឆ្ងល់ដែរបើលោកយាយឆ្ងល់មិនឆ្ងល់យ៉ាងម៉េចឆ្ងល់ថាតើវាងកចិត្តគឺជាចិត្តស្អាតបរិសុទ្ធចុះបបរិសុទ្ធហើយចាំបាច់អប់រំទៅអីទៀតមិនយ៉ាងចាំបាច់អប់រំឲ្យទៅស្អាតទៅអីទៀតនៅព្រះវាងកចិត្តកចិត្តស្អាតបរិសុទ្ធហើយខាងចុងនេះដាក់អុពេខាព្រះវាងគឺចិត្តស្អាត
ផលផងស្អាតដូចគ្នាខាងដើមនិងខាងចុងហើយចុះបើស្អាតពីខាងដើមមកទៅហើយតែមិនចម្រើនទៅអីទៀតខ្ញុំកណាមិញចង់ស្ងល់កន្លែងនោះបន្តលាយស្ងល់មិននឹកឃើញជប់ស្ងល់ទៅវិញតែចេះបណ្ដាអញ្ចឹងនៅក្នុងប្រវាងកចិត្តនេះມັນសំដៅយកក្នុងប្រវាងកចិត្តដែលភ្ញាក់អំពីដេកឬក៏សម្រានលក់ដោយសភាពស្អាតបរិសុទ្ធរបស់ចិត្តទេហើយការសម្រានលក់ហ្នឹងក៏ມັນសម្រានលក់រាល់ថ្ងៃហ្នឹងក៏មិនមែនស្អាតដែរពេលខ្លះយល់សពរវើរវាយចឹងដែរហ្នឹងមិនមែនឲ្យតែលក់ទៅស្ងប់ហើយណាអត់ទេអញ្ចឹងប្រវាងកចិត្តក្នុងការចម្រើនបដិបត្តិរបស់អ្នកអប់រំនៅសមថកម្មដ្ឋានទាំង40នៅក្នុងនេះគឺមានការបដិបត្តិសង្គ្រោះចូលក្នុងកម្មដ្ឋានទាំង40ទាំងអស់បាទណានៅក្នុង40ទាំងអស់ទៅតាមគោលខ្លងហើយអំណាចនៃការបដិបត្តិនេះគឺមានខ្លងជាខាងដើមគឺត្រឹមថ្នាក់កាមាវចរៈកុសលនៃកាមាវចរៈកុសលបាត់បែងចែកមកជាទៅវាងផងជាបរកម្មជីវ័នផងឧបចារជីវ័នផងព្រមទាំងអនុឡោមរហូតដល់កោត្រពុពេខាអញ្ចឹងនៅក្នុងខាងដើមនៅលោកកោបញ្ជាក់អំពីព្រះវាងនេះខ្ញុំកណាយកអំពីកិច្ចបដិបត្តិកម្មយកមកសំដែងតែម្ដងព្រោះទេសនាកម្មយើងបានស្ដាប់ច្រើនហើយប៉ុន្តែនៅសេចក្ដីបដិបត្តិកម្មមិនតាន់បានយល់នៅក្នុងការបដិបត្តិកម្មខ្ញុំកណាលើកអំពីព្រះអានាបានសតិមួយនៅក្នុងគណៈដែលយើងបានបដិបត្តិតើក្នុងពេលសម័យដែលយើងចម្រើននោះតើយើងត្រូវរៀបចំការបដិបត្តិដូចម្ដេចមិនមែនលើគ្នាឡើងភ្លាមរលឹកចូលចេញចូលភ្លាមនឹងមិនចឹងលោកយាយណាអត់ទេតើត្រូវធ្វើអីមុនថាត្រូវប្រមូលចិត្តមុនអញ្ចឹងណាប្រមូលចិត្តយកទៅទុកត្រង់ណាត្រង់ដើមទ្រូងឲ្យចិត្តឲ្យទៅនៅមួយកន្លែងព្រោះអីនៅក្នុងអត្តភាពរបស់យើងនៅដើមទ្រូងហ្នឹងវាជាទីស្ថិតនៅរបស់ហត្ថយៈវត្ថុគឺបេះដូងជាទីជំរករបស់ចិត្តអញ្ចឹងចិត្តអ្នកចម្រើននៅសមថៈក្តីវិបស្សនាក្តីត្រូវតែតម្កល់ចិត្តនៅក្នុងទីនោះណាអញ្ចឹងនៅពេលដែលយើងតម្កល់ចិត្តនៅក្នុងទីនោះគឺយើងប្រមូលចិត្តឲ្យស្អាតផលផង់ជាខាងដើមមុនសិនមុននឹងធ្វើនៅការបរិកម្មជីវ័នគឺរលឹកនៅលក្ខណៈខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលអញ្ចឹងណាលោកយាយចឹងណាមិនលើកភ្នែកឡើងភ្លាមគឺដល់ខ្យល់ភ្លាមនេះគឺប្រមូលចិត្តឲ្យនឹងជាមុនសិនបើចិត្តមិននឹងមានវិធីយ៉ាងម៉េចទៀតដើម្បីឲ្យនឹងស្អាតដូចលោកយាយព្រហ្មចារីក៏ថាម៉េចខំថ្មិញណាវិធីខំថ្មិញជាប់នឹងគ្នាយកអណ្ដាតទល់នឹងពិដានខាងលើអត់ដង្ហើមដើម្បីអីជាអបាយឲ្យចិត្តស្អាតចិត្តនឹងដើម្បីឲ្យសភាពនៃបរកម្មជីវ័នប្រព្រឹត្តទៅនេះជាការបដិបត្តិកម្មណាអញ្ចឹងនៅពេលណាដែលចិត្តស្អាតបរិសុទ្ធដូច្នេះហើយចិត្តនឹងវានៅនឹងហើយរត់ដង្ហើមឲ្យវាថប់បន្តិចទៅបាត់ដង្ហើមដល់តែចិត្តវាធ្លាប់តែរៀងមេដល់អត់ដង្ហើមថប់វាមិនដឹងអាថប់ដឹងបានចាប់ផ្ដើមប្រឡែងខ្យល់ចេញវែងចូលវែងណាប្រឡែងខ្យល់ចេញវែងចូលវែងដល់តែចាប់ប្រឡែងខ្យល់ចេញវែងចូលវែងយ៉ាងម៉េច
ទៅមនោទ្វារវចនៈចិត្តចិត្តនឹងមិនទៅរៀបរកអារម្មណ៍ដតៃណាទេដូចលោកគ្រូធ្វើបានបញ្ជាក់មិញអញ្ចឹងចម្រើនកម្មដ្ឋានណាត្រូវយកនៅអារម្មណ៍នោះយកមកធ្វើទុកក្នុងចិត្តដោយការបរិកម្មជីវ័នអញ្ចឹងនៅក្នុងការដែលយើងរៀបរកអ្វីជាទីតាំងក្នុងការតម្កល់ចិត្តហើយគឺខ្យល់ចិត្តហ្នឹងគឺចាប់ផ្ដើមលើកឡើងត្រេះរិះពិចារណានៅលក្ខណៈរបស់ខ្យល់ដង្ហើមចេញវែងដឹងចូលវែងដឹងដល់តែតោងយកហើយនេះបានមកដឹងវែងចេញវែងចូលនេះគឺវាដល់ចំណុចនៃបរកម្មជីវ័នណាបរកម្មជីវ័នបរកម្មជីវ័នរហូតបរកម្មជីវ័នដល់ចំណុចណាទៅនៅក្នុងការបរកម្មជីវ័ននេះគឺដល់ចំណុចនៃខ្យល់គណៈទី1ទី2និងគណៈខ្យល់ទី3ព្រមទាំងទី4ព្រោះអីនៅការបរិកម្មនេះព្រោះនៅពេលយោគីវចរចម្រើនក្នុងការបរិបត្តិនៅក្នុងគណៈសេចក្តីស្ងប់កាយចិត្តមិនទាន់កើតឡើងគឺសភាពនៃឧបចារៈឈានមិនទាន់កើតឡើងទេណាទាន់កើតឡើងទេអត់ទាន់កើតឡើងទេព្រោះឧបចារៈឈាននេះបានន័យថាចិត្តចូលចិត្តបានឈានបានន័យថាវាអែបចិត្តនឹងបានហើយនេះអែបចិត្តនឹងបានហើយអញ្ចឹងក្នុងគណៈនៃឧបចារៈឈាននេះវាកើតឡើងព្រោះអាស្រ័យបរកម្មជីវ័នរលឹកនឹកចោលដង្ហើមតាំងពីក្រំចោលទីខាំងវាអសន្នតោទីខាំងវាអសម្មិតិរហូតដល់រះសង្វាបស្សំប្រយ៉ាងចោលល្អស្ងប់នោះមកទៅបានចូលមកលំដាប់ឧបចារៈជីវ័ននៅឧបចារៈជីវ័នដល់លំដាប់នៃឧបចារៈជីវ័នខ្យល់ទី4វារលត់ទៅសភាពនៃខ្យល់កើតមកវិញតើយើងធ្វើម៉េចទៀតបើចម្រើនកើតហើយរលត់ទៅវិញដល់ណាអនុលោមជីវ័ននេះអនុលោមជីវ័ននេះក្នុងគណៈយោគីវចរចម្រើនខ្យល់4តកូននៅពេលណាដែលវារលត់ទៅហើយយើងឈប់ចម្រើនឬក៏ចម្រើនទៀតឈប់ចម្រើនឬក៏ចម្រើនទៀតចម្រើនទៀតរលត់ទៀតហើយធ្វើម៉េចទៀតចម្រើនទៀតអញ្ចឹងចម្រើនទៀតនឹងយ៉ាងម៉េចនេះចិត្តប្រព្រឹត្តទៅមកណែឃើញទេចិត្តប្រព្រឹត្តទៅមកក្នុងការចម្រើនហើយចម្រើនទៀតនេះអនុលោមជីវ័ននេះចម្រើនរលត់ហើយកើតកើតហើយរលត់សាឡើងសាចុះលោកហៅថាអនុលោមការចម្រើនកើតហើយរលត់សាឡើងសាចុះបន្តទៅណាអនុលោមជីវ័នដល់តែអនុលោមជីវ័នបានបញ្ជាក់ថាប្រយ័ត្នរលត់សតិមិនបានបញ្ជាក់ថាប្រយ័ត្នរលត់សតិព្រោះក្នុងគណៈដែលខ្យល់កើតហើយនឹងរលត់សាចុះសាឡើងសភាពនៃខ្យល់វាល្អិតទៅល្អិតទៅសភាពនៃសេចក្តីស្ងប់កាយចិត្តនៃលោកគ្រូធូសាអញ្ចឹងជួនកាលនិមិត្តកើតឡើងរលត់ដោយការតោងយកនៅនិមិត្តប្រជាអំពីអារម្មណ៍របស់ខ្យល់នឹងមកបែកជួនកាលដល់វារលត់សាឡើងសាចុះចេះតែស្ងប់ស្រួលទៅស្រួលទៅងុយដេកបាត់អញ្ចឹងហ៎សាប់ស្រួលទៅងុយដេកបាត់ភ្ញាក់ដឹងមកវិញមកព្រែននេះស្រួលដល់ក៏ស្រួលលក់សក់ណែស្រួលងុយដេករលត់សតិបាត់ណែអញ្ចឹងបានថាប្រយ័ត្នរលត់សតិប្រយ័ត្នរលត់សតិនៅពេលដែលអនុលោមជីវ័នសាឡើងសាចុះហើយវាជាបច្ច័យរបស់គោត្រពុ
ជីវ័នគឺគ្របសង្កត់នៅនិវរណធម៌ព្រោះអីសាឡើងសាចុះដើម្បីពង្រឹងដោះខាត់ចិត្តឲ្យស្អាតដើម្បីគ្របសង្កត់នៅនិវរណធម៌ដោយគោត្រាភូជីវ័នគោត្រាភូជីវ័ននេះវាជាបច្ច័យរបស់ឧបេខាពវៈព្រោះអីឧបេខាដែលកើតឡើងវាគ្របសង្កត់នៅនិវរណធម៌ហើយនៅក្នុងសេចក្តីបដិបត្តិនេះក៏ត្រាភូជីវ័ននេះគ្រប់សង្កត់និវរណធម៌មិនមែនដាច់ជាសមុឆេទតបហានទេអត់ទេមិនមែនដាច់ខ្មោចនិវរណធម៌អស់ចូលលពៀនទេណាទៅច្រឡំណាមើលប្លង់ខាងដើមនេះកាមាវចរៈកុសលណាកាមាវចរៈកុសលគេបាញ់មករហូតអញ្ចឹងមិនមែនក៏ត្រាភូជីវ័ននេះគ្រប់សង្កត់និវរណធម៌ដាច់ជាសមុឆេទតបហានលែងកើតទៀតទេបើដាច់ជាសមុឆេទឆេទតបហានទៅណាណពៀនអញ្ចឹងបើស្រួលម្លឹងចាំមកធ្វើអីច្រើនមកដល់ទៅនឹងណពៀនដល់ទៅនឹងណពៀនអស់មិនចាំមិនមែនទេគ្រាន់តែគ្រប់សង្កត់នៅនិវរណធម៌ទាំង5ទឹកឧបេខាចិត្តកើតឡើងដើម្បីបានវិសុទ្ធិ2សិលាវិសុទ្ធិចិត្តវិសុទ្ធិជាបង្អែកជាឫសគល់ដើម្បីចូលទៅកាន់វិបស្សនាកិលេសទាំងឡាយមាននិវរណធម៌ក្តីដែលដាច់ជាសមុចេតតបហានទៅបានលុះត្រាតែចូលទៅកាន់វិបស្សនាបញ្ញាណាត្រូវចាំចំណុចបដិបត្តិកម្មោណាខ្ញុំកណាអត់និយាយអំពីទេសនាកម្មោទេខ្ញុំកណានិយាយអំពីការបដិបត្តិកម្មោអញ្ចឹងនៅក្នុងការបដិបត្តិនេះគឺទៅតាមលំដាប់ទាំងឯងអញ្ចឹងនៅក្នុងកម្មដ្ឋានទាំង40នេះគឺគោលដៅដើម្បីបាននៅឫសគល់សីលវិសុទ្ធិចិត្តវិសុទ្ធិតែ2នឹងគត់ទោះបីចម្រើនបានគ្រប់ទាំង40ក៏បានយកតែ2នឹងគត់ដើម្បីជាឫសគល់របស់វិបស្សនាដើម្បីធ្វើឲ្យបញ្ញាត្រចះឡើងដោយមានកម្មដ្ឋាន40នឹងឯងជាបាទតនេះរឿងបញ្ហាការបដិបត្តិនេះហើយនៅពេលណាដែលយើងបានចម្រើនដល់អុពេខាពវាំងចិត្តធរផងហើយនៅពេលនោះយើងអាចបែងចែកដាច់នៅរូបបរមត្តនាមបរមត្តហើយនៅពេលដែលយើងបានបដិបត្តិយើងឈប់ឆ្ងល់ថាហេតុអីបានជាចាំបាច់ចម្រើនសមថៈបុណ្យវិបស្សនានៅពេលនោះលែងឆ្ងល់ហើយព្រោះថាសមថៈដែលឲ្យចម្រើនមុនវិបស្សនាព្រោះសមថៈនេះឯងបង្កើតនៅវិសុទ្ធិ2សីលវិសុទ្ធិចិត្តវិសុទ្ធិជាឫសគល់របស់វិបស្សនាវិបស្សនាបើគ្មានឫសគល់ទាំង2នឹងទេมันអាចចាក់ធ្លុះនៅសភាវៈធម៌បានទេអញ្ចឹងនៅពេលណាបាននៅពេលខាចិត្តវិសុទ្ធិទាំង2ចិត្តស្អាតបរិសុទ្ធបាននៅពេលនោះលើកមកពិចារណាណែហត់ខ្យល់4តកលហើយញាតិបរញ្ញាប្រាជ្ញាកើតឡើងញាតិបរញ្ញាបរញ្ញាដែលកំណត់ដឹងឲ្យឈ្មោះថាញាតិបរញ្ញាកំណត់ដឹងនៅអីនាមបរមត្តរូបបរមត្តនៅពេលនោះគឺឃើញចម្រើនយូរយូរអស់ទៅសូន្យទៅណែរូបបស្សៈអជាយោលក្ខណៈបែកឃ្លែងរូបស័កសន្តតិអស់ទៅសូន្យទៅរបស់រូបតើចម្រើនទៅឃើញលក្ខណៈរបស់ខ្យល់កើតហើយបែកឃ្លែងអស់ទៅសូន្យទៅទេនៅពេលចិត្តមិនតាន់សាគឺអត់ឃើញអញ្ចឹងហ៎នៅពេលតែចម្រើនចិត្តតែស្ងប់ទៅឃើញអោខ្យល់ចម្រើនទៅអត់មានអីសោះអត្តភាពអញមានតែខ្យល់កើតហើយរលត់បែកឃ្លែងអស់ទៅសូន្យទៅគឺនេះប្រាជ្ញាកើតឡើងញាតិបញ្ញាកើតឡើង
យល់ហើយលោកយាយយល់ហើយអ្នកដំណើរញាតិប្រញ្ញាកើតឡើងកំណត់ឃើញនៅរូបបាសៈអជាយោរូបលក្ខណៈបាយធ្លាយឃើញរូបនឹងកើតហើយដំបងវែងរលត់ពីវែងខ្លីរលត់ពីខ្លីចម្រើនពេញទាំងកាយអស់ពីពេញទាំងកាយហូងលត់ទៅហ៎បាយធ្លាយលោកយាយខ្លះបាយតាមក្បាលបាយតាមតិចអីទាំងប៉ុន្តែមិននិយាយច្រើនទេកុំឲ្យវែងឆ្ងាយព្រោះនៅសំណួរច្រើនទៀតត្រង់តែលើកកោខ្លះដើម្បីប្រគេនព្រោះនៅចំណុចការបដិបត្តិខ្លងនេះគឺសរុបនៅក្នុងសេចក្តីបដិបត្តិសំខាន់ណាស់ដែលយើងកប់បីយល់អញ្ចឹងយើងអាចបែងចែកដាច់ស្រឡះអញ្ចឹងនាមទាំងឡាយ5ជាបរមត្តខ្ញុំកណាចង់សួរចំណុចនេះមួយដែរប៉ុន្តែដល់មកឆ្លើយខ្លួនឯងវាលែងឆ្ងល់ទៅទៀតវាឆ្ងល់ម៉េចនៅក្នុងគោលធម៌បឋមវិបស្សនាដាក់វិញ្ញាណមុនផាសៈនៅក្នុងសេចក្តីនេះដាក់ផាសៈមុនវិញ្ញាណឆ្ងល់ចឹងហ៎មានមើលគោលធម៌ចឹងហ៎អញ្ចឹងមិនក៏មិនរៀនខុសពីគោលធម៌ដល់ប្រាប់កន្លែងឆ្ងល់មនោឆ្ងល់ឃើញបើចឹងគ្រូពយល់វល់ថ្ងៃវល់ល្ងាចយូរយូរបន្តតើគ្រូអត់ប្រៀនឲ្យទៀតណាផាសៈមានន័យថាម៉េចបាក់ស្ទុបការប៉ល់ត្រូវដល់តើការប៉ល់ទៅវេទនាមានន័យថាម៉េចសោយនៅអារម្មណ៍សោយអាប៉ល់ត្រូវនឹងឧបមាថាភ្នែកបាក់ស្ទុបជាមួយអីរូបសៃតសោយរូបវេទនាសញ្ញាសញ្ញាមានន័យថាការចាំដល់អារម្មណ៍ទៅចាំអីចាំរូបវិញ្ញាអចេតនាចេតនាមានន័យថាម៉េចការគិតនៅអារម្មណ៍គិតនៅរូបវិញ្ញាណការដឹងនៅអារម្មណ៍ដឹងអីដឹងនៅរូបខៀវលឿងក្ហមសប្រណិតហោតទៀបថ្លៃថ្លាខ្ពស់ទៀបតស្មៅអញ្ចឹងហ៎នេះឯងដែលតោងយកនៅរូបបរមត្តនេះបរមត្តអញ្ចឹងបាននៅក្នុងគោលធម៌គឺធម៌ផស្សៈធម៌ទាំង5នោះឡើយឈ្មោះថាធម៌ផស្សៈជាកម្រិត5ដែលតោងយកនៅរូបបរមត្តមកជាអារម្មណ៍តោងយកស្អីរូបបរមត្តមកជាអារម្មណ៍បាត់ក្វៃអបោតេជោវាយោមកជាអារម្មណ៍ដែលតោងយកបានដោយសារធម៌ផស្សៈនឹងឯងជាកម្រិត5ដែលតោងយកនៅលក្ខណៈរឹងរាវក្តៅល្ហើយមកជាអារម្មណ៍បានបើអត់មានធម៌ទាំង5នោះមិនអាចតោងយកនៅរឹងរាវក្តៅល្ហើយមកជាអារម្មណ៍បានទេអត់បានទេអញ្ចឹងនាមនិងរូបនឹងវាប្រស្រ័យនៅជាមួយគ្នាការបដិបត្តិនៅក្នុងភូមិទី1របស់វិបស្សនាគឺយើងចូលទៅកាន់អីនៅក្នុងទេសនាកម្មោលោកនិយាយអំពីនាមរូបអញ្ចឹងហ៎ក្នុងសភៅដាក់នាមនិងរូបចោះដល់ពេលចម្រើនហេតុអីបានចម្រើនរូបមុននាមឆ្ងល់ហ៎ឆ្ងល់ហត់នៅមើលនៅក្នុងគរុកសលឃើញដាក់នាមរូបហើយចោះដល់ចម្រើនមកក៏ឲ្យតោងយករូបមុននាមនេះគឺជាចំណុចសំខាន់ដែលយើងកប់បីយល់ហ៎នៅក្នុងទេសនាកម្មោលោកសម្ដែងសេចក្តីបរិយាយផ្សេងប៉ុន្តែក្នុងខ្លងទេសនាកម្មោគឺលោកបញ្ញលមិត្តសិនប៉ុន្តែក្នុងខ្លងតែមួយទេ
់នាងមិនព្រោះថានាងនេះឯងវាជាអ្នកតោងយកនៅរូបនឹងឯងមកជាអារម្មណ៍បានដាក់នាងមុនណានាងមកធေါ်ទាំង5នេះឯងដែលតោងយកនៅរូបបរមត្តនឹងឯងមកជាអារម្មណ៍ទើបដាក់នាងនឹងរូបមុនដល់ចម្រើនគឺកំណត់យកនៅរូបមកចម្រើនមុនឲ្យកំណត់ដឹងឲ្យឃើញនៅលក្ខណៈរឹងរាវក្តៅលហើយផស្សវេទនាសញ្ញាចេតនាវិញ្ញាណដែលទៅចាំទៅសោយទៅដឹងនៅរូបនឹងឯងជានាមបរមត្តណែគេទេការបរមត្តទៅចាំវិញណែទៅចាំវិញណែនឹងការចម្រើនអញ្ចឹងខ្ញុំកណាបោះស្រាយបញ្ហាព្រះវាងចិត្តប៉ុណ្ណេះចុះមិនបន្តទៅទៀតទេបន្តទៅទៀតរហូតដល់ម៉ោងតែថាលោកគ្រូនឹងនិយាយយូរទៀតហើយអញ្ចឹងសូមបញ្ចប់នៅសំណួរមួយហ្នឹងចូលដល់ទី2ត្រង់បញ្ហាកម្មដ្ឋាន35ដែលមានអំណាចការបដិបត្តិយកនៅឧបចារឈានជាពិសេសឧបចារឈានដែលកំណត់យកនៅក្នុងអនុសតិ10ដែលមានសភាវៈធម៌ជាអារម្មណ៍តែសភាវៈធម៌នោះដូចម្ដេចបានលោកពោលថាឲ្យយកសភាវៈធម៌មកជាអារម្មណ៍ព្រោះកម្មដ្ឋាននេះគ្មាននិមិត្តទេមានតែសភាវៈធម៌ដែលយើងលើកឡើងយកទៅគិតទៅត្រិះរិះពិចារណាដូចនៅក្នុងពុទ្ធានុស្សតិយកគុណប្រពុតមកជាអារម្មណ៍ដោយលោកគ្រូព្រហ្មចារ្យនេះអ្នកគ្រូគាត់បានយកតែម៉េចឲ្យយកនៅគុណអរហង្សយកមកចម្រើនឲ្យឃើញនៅលក្ខណៈរបស់គុណប្រពុតមកជាអារម្មណ៍អត់មានឲ្យតែឃើញអរហង្សសម្មាសម្ពុទ្ធោអរហង្សសម្មាសម្ពុទ្ធោចេញប្រពុតមកស្មោះថាបានធរទេមែនទេណាបន្តិចអង្គុយចម្រើនទៅចម្រើនពុទ្ធានុស្សតិស្រាប់តែចេញពលឺប្រះមកនៅអង្គុយពីមុខថាអូបារមីប្រះមកគុំក្រងអញបានធေါ်ហើយមែនទេបើសិនជាបរិកម្មអរហង្សដោយតោងយកសភាវៈគុណប្រពុតមកជាអារម្មណ៍និមិត្តកើតឡើងយកគេបច្ចរនោះគឺមិនតោងយកទេព្រោះខុសក្នុងអារម្មណ៍ព្រោះមិនមែនជានិមិត្តរបស់កម្មដ្ឋានពុទ្ធានុស្សតិទេមានតែសភាវៈធေါ်ជាអារម្មណ៍មានអីជាអារម្មណ៍មានគុណប្រពុតមកជាអារម្មណ៍គុណប្រពុតតាំងពីអរហង្សដល់ភគវីនោះយកគុណនីមួយនីមួយមកពិចារណាមកជាអារម្មណ៍ណាពធានស្ទេនេះថាមានស្ទេយកគុណបខទាំង6ឲ្យឃើញច្បាស់នៅគុណបខជួយស្រោចស្រង់សត្វយ៉ាងម៉េចឲ្យឃើញត្រឹមតែសភាវៈធម៌មកជាអារម្មណ៍សាងឃានស្ទេឃើញគុណរបស់ព្រះសង្ឃដែលលោកបរិបោទៅដោយគុណមានអីខ្លះសាមយកម្មមានសោសមាធិបញ្ញាដែលលោករាប់ទៅដោយគុណទាំងឡាយច្រើនរាប់ជាពួករាប់ជាគូមាន4មាន8ជាបញ្ញាខេតឲ្យឃើញច្បាស់នៅគុណសភាវៈគុណហ្នឹងគឺធម៌ហ្នឹងឯងដែលឲ្យទៅជាគុណគឺសេចក្តីល្អរបស់ព្រះសង្ឃដល់សីលានុសតិឲ្យរលឹកឃើញចំពោះគុណនៃសិល5ជួយយើងឲ្យបានសត្វត្រឹមណាសិល8ជួយយើងឲ្យបានសត្វត្រឹមណាសិល10ជួយយើងឲ្យបានសត្វត្រឹមណាសិល4របស់ព្រះអង្គជាភិក្ខុតើជួយព្រះអង្គឲ្យបានសត្វត្រឹមណាពិចារណាតើសិលបរិសុទ្ធមិនបរិសុទ្ធឲ្យឃើញច្បាស់ហើយបប្រតិបត្តិទៅញ៉ាំងចិត្តជ្រះថ្លាបសិលបរិសុទ្ធសង្រួមក្នុងសិលឲ្យកាន់តែប្រសើរបើឃើញមិនបរិសុទ្ធខំសង្រួមក្នុងសិលទៀតនេះសីលានុសតិចាគៀនតិរលឹកចំពោះការលះបង់ណាសត្វអង្គធម៌អត់មាននិមិត្តទេឧបសមានុសតិរលឹកគុណព្រះនិព្វានមកជាអារម្មណ៍ទេវតានុសតិរលឹកធម៌ដែលនាំឲ្យតកើតជាទេវតាប្រមាណទធាសីលៈសត្តចាកៈបញ្ញា
មានធម៌ទាំង5ហ្នឹងទើបតកើតជាទេវតាតាអាត្មាអញមានហើយនៅអង្គធម៌ទាំង5ហ្នឹងបើអត់មានខំប្រឹងធ្វើឲ្យមានឡើងនេះអញ្ចឹងអត់មាននិមិត្តមកជាអារម្មណ៍នេះគឺមានតែសភាវៈធម៌មកជាអារម្មណ៍អាហារេបតកលសញ្ញាក៏ចឹងដែរមានត្រឹមតែការពិចារណាបតកលភាពនៅក្នុងកវលង្ការហាអាហារមានដល់4ប៉ុន្តែក្នុងសេចក្តីនេះគឺពិចារណានៅក្នុងកវលង្ការហាចំណែកភាសាហាមនោសញ្ចេតនាហាវិញ្ញាណហាយើងមិនបាច់និយាយទេយើងនិយាយតែក្នុងកវលង្ការហាគឺអាហារជាដុំទំនោតដែលយើងបរិភោគពិចារណានៅបដិគោធៀបក្រំត្រឹមតែជាធៀបនៅក្នុងយថាបច្ចយ៉ាងសាពាសាពោនោះចង្ហាននេះក្រំតែជាធៀបប៉ះមកដល់កាយយើងវាក្រំតែជាធៀបត្រត្រង់ធៀបឆានទៅហូបទៅក្រំឲ្យដើម្បីត្រត្រង់ធៀបអាហារក៏ធៀបយើងក៏វាដៃទឹកភ្លើងចោលធៀបប៉ះនឹងធៀបត្រត្រង់ធៀបដើម្បីញ៉ាំងជីវិតឲ្យតាំងនៅត្រឹមប៉ុណ្ណឹងឃើញទេពិចារណាបដិគោសាពោទៅវាមិនគួរខ្ពើមឡើយប៉ះដល់កាយយើងកាលណាវាគួរខ្ពើមឡើយដាក់ចូលមាត់ទៅពីខ្ញាច់ខ្ញាច់ទៅលាយទឹកមាត់ទឹករំអិលទៅដូចកំអួតឆ្កាខ្យាក់មកគួរក្អួតតាមឃើញទេនេះពិចារណាឲ្យឃើញខ្ពើមដើម្បីលះបង់នារសតណ្ហាអាហារឯបរកលសញ្ញាចាក់ទៅជាប្រវត្តិឋានកំណត់យកនៅធាតុទាំង4បតវ័យអបោតេជោវិយោឲ្យឃើញច្បាស់នៅធាតុទាំង4កំណត់ឲ្យឃើញច្បាស់នៅរូបបរមត្តនាមបរមត្តនៅក្នុងចាក់ទៅជាប្រវត្តិឋាននោះត្រង់ណាជាបញ្ញាត្រង់ណាជាបរមត្តឲ្យឃើញច្បាស់បញ្ញត្តិបតវ័យអបោតេជោវិយោបញ្ញត្តិថាសភាវៈបរមត្តមានត្រឹមរឹងរាវក្តៅល្ហើយនេះឲ្យឃើញច្បាស់ដោយប្រាជ្ញាគឺមានតែសភាវៈធម៌ជាអារម្មណ៍គ្មាននិមិត្តទេនឹងចំណុចទី1យល់ហើយណាចំណុចហ្នឹងបាច់បន្តទៀតទៅនិយាយណាអញ្ចឹងចូលទី3អំពីកម្មដ្ឋាន22ដែលបែកខាងនិមិត្តគឺតកតងកសិណ10កសិប10ព្រមទាំងកាយកតាសតិ1អាណាបានសតិ1ដែលចោះព្រមទៅដោយនិមិត្ត3បរិកម្មនិមិត្តអកហនិមិត្តនិងបដិជាកនិមិត្តតើនិមិត្តនោះខុសផ្លាយគ្នាដោយម្ដេចពាក្យថាបរិកម្មនិមិត្តនិមិត្តកើតឡើងក្នុងបរិកម្មនៅពេលនិយាយចម្បានកសិណក្តីអសត្វព្រៃឧបមានិយាយចម្បានបកអវ័យកសិណនៅពេលដែលចិត្តស្ងប់លើកចិត្តកងឡើងទៅកាន់កសិណណាមួយយកមកដូចថាបតវ័យនឹងអញ្ចឹងធ្វើការបរិកម្មនិមិត្តបរិកម្មធ្វើទៅក្នុងចិត្តយកនិមិត្តពណ៌ដែលយើងមកជាអារម្មណ៍ធ្វើទៅក្នុងចិត្តយ៉ាងម៉េចបតវ័យដៃដៃពលឺពណ៌ដៃដៃបរិកម្មដូច្នេះឯងហៅថាបរិកម្មនិមិត្តដល់តែបរិកម្មបតវ័យពលឺពណ៌ដៃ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 បរិកម្មនិមិត្តតើសអុកហនិមិត្តប្រកបឡើងនឹងព្រែកណាអុកហនិមិត្តបានតែនិមិត្តនឹងវាកើតអំពីបរិកម្មនិមិត្តឡើងប្រកាសនៅភ្នែកកើតឡើងប៉ុន្តែវាមិនតាន់តាំងនៅទេជួនកាលកើតឡើងហើយក៏វាបាត់ទៅវិញជួនកាលកើតឡើងហើយឃើញបន្តិចរលត់ទៅវិញអុកហនិមិត្តនោះទី2ដល់តែទី3បដិជាកនិមិត្តបានន័យថានិមិត្តដែលវាតាំងមុំស្អាតបរិសុទ្ធបើថាឃើញពលឺពណ៌ໃດគឺតាំងនៅឲ្យរីកឲ្យរួមឲ្យធំតូចគឺស្អាតបរិសុទ្ធតាមតម្រូវការដែលយកទីបច្ចុប្បន្នចម្រើនបានចង់នឹកពេលណាក៏ឃើញពេលនោះអង្គុយខ្មិចដាក់ឃើញដាក់ឃើញនឹងហៅថាបដិជាកនិមិត្តក្នុងអបនាចិត្តតបតនោះនិយាយណាយល់ទេយល់ទេប៉ុណ្ណឹងឬក៏និយាយញាប់ពេកហ៎និយាយក្រោយស្ដាប់លើទេ
មកថាលើកបានណាគិតចប់ព្រោះចប់ហើយបីសំណួរនឹងដែរទុកឱកាសសម្រាប់ប្រគុណម្ចាស់សួរបន្ថែមនិយាយការសួរបន្ថែមហើយខ្ញុំកណាត្មាគឺបញ្ចប់ប៉ុណ្ណេះហើយខុសក្រោយយ៉ាងណាសូមនិយាយគ្រូហើយលោកគ្រូនិងប្រគុណម្ចាស់ប្រធមម្ចាស់គ្រប់រូបខ្វះខាតយ៉ាងណាក៏សូមបំពេញបន្ថែមកណាសូមអនុមោទនា